នាយឧត្តមសេនីយ៍អត្រតបានមានប្រសាសន៍ថាអាកាសធាតុភ្លៀងធ្លាក់មិនឈប់និងភូមិសាស្ត្រដ៏លំបាកជាឧបសគ្គធំបំផុតសម្រាប់ការរុករកអធំភេកចៈនិងអ្នកបើកបរដែលបានបាត់ខ្លួននោះចន្លោះថ្មដាអូសំការរុករកអធំភេកចៈមួយគ្រឿងនិងអ្នកបើកបរវឹកវើន2នាក់ដែលបានបាត់ខ្លួនចំពេលរដូវវស្សានេះគឺពិតជាមិនងាយស្រួលនោះឡើយក្នុងនោះបញ្ហាអាកាសធាតុភ្លៀងធ្លាក់មិនឈប់និងភូមិសាស្ត្រដ៏លំបាកជាឧបសគ្គធំធំបំផុតសម្រាប់ប្រតិបត្តិការរោគនេះប៉ុន្តែយ៉ាងណាគណៈបញ្ជាការរោគនិងកងកម្លាំងរោគនៅតែខិតខំពុះពៀមិនរៀថយសោះឡើយសូមរំលឹកថាការបាត់ខ្លួនរបស់អធំភេកចៈមួយគ្រឿងនិងអាកាសយានិក2នាក់របស់កងទ័ពជើងអាកាសគឺកើតឡើងតាំងពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ក្នុងពេលហោះហើរវឹកវើពីមូលដ្ឋានវឹកវើនៅភ្នំពេញឆ្ពោះទៅកាន់ថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់មកដល់កន្លែងបាត់ដានរលកសញ្ញានោះគឺមានចម្ងាយប្រមាណ156គីឡូម៉ែត្រគិតមកដល់ថ្ងៃទី24ខែកក្កដាគឺមានរយៈពេល14ថ្ងៃហើយដែលអធំភេកចៈនេះនៅរោគមិនទាន់ឃើញខណៈកងកម្លាំងរោគនៅតែបន្តប្រតិបត្តិការរបស់ខ្លួនយ៉ាងមមាញឹកគណៈបញ្ជាការប្រតិបត្តិការរោគកំពុងឈរជើងបណ្ដោះអាសន្ននៅឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់ក្រោមការបញ្ជាផ្ទាល់ពីលោកនាយឧត្តមសេនីយ៍អត្រតអគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទអមដោយនាយឧត្តមសេនីយ៍សឹងសំណាងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងអាកាសក៏ដូចជាលោកមេបញ្ជាការរងកងទ័ពជើងគោករួមទាំងក្រុមបច្ចេកទេសនិងកងកម្លាំងចម្រុះជាច្រើនអ្នកនាយឧត្តមសេនីយ៍អត្រតបានឲ្យដឹងថាការរុករកនេះមិនមែនជាការរុករកបែបប្រថុយប្រថានបែបផ្សងព្រេងនោះទេពលគឺមានការវិភាគទៅលើលក្ខណៈបច្ចេកទេសជាច្រើនចំណុចទី1វិភាគតាមរយៈរលកសញ្ញាផ្កាយរណបដែលធ្លាប់ទំនាក់ទំនងជាមួយឧបករណ៍របស់យន្តហោះមុនបាត់ការតាក់ទងក្នុងនោះផ្កាយរណបបានឲ្យគោលដៅនៅម្ដុំភ្នំខ្មោចកម្ពស់1717ម៉ែត្រក្នុងភ្នំព្រះជាង1500ម៉ែត្រនិងភ្នំយ៉ាក់យ៉ៃ1240ម៉ែត្រដែលភ្នំទាំង3នេះស្ថិតនៅចន្លោះអូសោមឃុំថ្មដានៃស្រុកវិលវែងទី2វិភាគតាមការស្រាវជ្រាវតាមរយៈស៊ីមកាតទូរស័ព្ទដែលអ្នកបើកបរទាំង2នាក់បានប្រើប្រាស់គឺមានប្រព័ន្ធសែលខាតនិងប្រព័ន្ធមិចហ្វូនមួយដែរហើយខាងក្រុមហ៊ុនស៊ីមកាតទាំង2ក៏បានឲ្យតម្រុយមកគឺចំទីតាំងខាងលើដូចគ្នាដែរទី3វិភាគតាមការសិក្សាជាមួយអ្នកវឹកវើដូចគ្នាព្រោះផ្លូវអាកាសដែលវឹកវើការហោះហើរគឺតែងធ្វើតាមផ្លូវដូចគ្នានេះដែរទី4មានការធ្វើវិភាគមួយទៀតគឺនៅពេលអាកាសធាតុមិនល្អកើតឡើងដែលក្រុមការងារបានពិនិត្យនៅថ្ងៃដែលបាត់ខ្លួននោះនិងនៅតំបន់ដែលបាត់ខ្លួននោះគឺមានពពកភ្លៀងច្រើនណាស់បើតាមបច្ចេកទេសហោះហើរគឺហោះមកដល់សូន្យឈឹងតែម្ដងទី5ក្រុមអ្នករុករកក៏បានធ្វើវិភាគតាមរយៈការឲ្យដឹងពីប្រជាពលរដ្ឋនៅអូសោមដែលបានឃើញយន្តហោះនៅពេលណាកន្លែងណាខ្លះដូច្នេះផ្អែកតាមការវិភាគទាំងអស់នេះគណៈបញ្ជាការរុករកបានវាយតម្លៃពីតំបន់ដែលត្រូវរុករកពលគឺពីឃុំអូសោមមកឃុំថ្មដាព្រមទាំងបានបង្រួមដែនរុករកផងដែរតាមរយៈការសាកសួរប្រជាពលរដ្ឋដែលបានឃើញយន្តហោះកំពុងបើកនោះដូច្នេះប្រសិននៅតំបន់ដែលប្រជាពលរដ្ឋថាមិនឃើញនោះក្រុមអ្នករុករកនឹងរាយការណ៍ទៅគណៈបញ្ជាការរុករកហើយគណៈបញ្ជាការរុករកបានវាយតម្លៃបង្រួនដែនតំបន់រុករកក្រោយមកគណៈបញ្ជាការរុករកបានកំណត់ដែនចុងក្រោយនៅម្ដុំភ្នំខ្មោចដែលមានកម្ពស់1717ម៉ែត្រតំបន់ខ្នងភ្នំព្រះកម្ពស់ជាង1500ម៉ែត្រនិងភ្នំយ៉ាក់យ៉ៃកម្ពស់1240ម៉ែត្រតំបន់ទាំងនេះគឺមានជ្រោះជ្រៅព្រៃក្រាស់ពេលភ្លៀងទឹកហូរខ្លាំងពពកអ៊ូអាប់រកមើលពន្លឺមិនបាននាយឧត្តមសេនីយ៍អត្រតបានបន្តថាឧបសគ្គនៃការរករងនេះគឺមាន2ធំធំទី1បញ្ហាអាកាសធាតុនៅតំបន់នេះអាកាសធាតុអ៊ូអាប់រកកលនិងភ្លៀងពពកអាប់ក្រាស់មិនងាយបានឃើញព្រះអាទិត្យចែងចាំងទី2បញ្ហាភូមិសាស្ត្រគឺជាតំបន់ព្រៃភ្នំជ្រលងជ្រោះភ្នំខ្ពស់ព្រៃក្រាស់ខ្មឹកទឹកជ្រោះហូរបុកខ្លាំងដោយសារភ្លៀងធ្លាក់ជាប់គ្នាពិបាកក្នុងការធ្វើដំណើរចូលទៅជ្រៅដូច្នេះហើយការប្រើប្រាស់មធ្យោបាយរុករកអធំភេកចៈក៏ចូលទៅអត់បានដែរព្រោះអាកាសធាតុអ៊ូអាប់មើលព្រៃខាងក្រៅសឹងមិនឃើញរីឯបង្ហោះដ្រូនចូលទៅនោះក៏ជួបនៅអា
ับหนึ่งปปกระผ่องได้เมื่อเราไว้มันเงี้ยเคยลอยปิดใจคือในดับบอลได้บานกับน็อตได้บัดครูนูโอปัสสะทมพอดคือเพียงได้บานการลายจวบตังปีทั้งไอตีดับปีใครกะกระดาโมกหมกดอลปีนี้คือในตายมันต้นฉุบได้เรียงดอกกาโรครกแตงในขนมปรีพนมหนึ่งในเลืออากาศปลุกบ่าเมียนเพียงหายตรงหนึ่งยุนฮอกโกมันอาจหอบบานสมัยจึงได้โกมันบานไงตึกจัวโกบันโตเจียโอปัสสะทมมวยได้ลูกนี้อดอมสนัยอัศรัตบานบันโตเตถาใต้ยังนากองกำลังโรครกในตายปุกเปียโอปัสสะแตงหลายขณะไอ้เหล่านี้ขณะบัญชีการโรครกบานบัญชูนกำลังสมัยจึงจัดโจลดอลโกลได้ได้บานกำหนดในพนมแตงใบนุ่งหอยคือตะดอลจนหลับนุ่งหอยได้เมียนกำปูเจียงปรามรอยไม้ขณะกำปูพนมเมียนกำปูระหดดอลมวยป้อนปรามรอยไม้มวยป้อนปมปีรอยไม้กรมหุ่นหุ่นจีกดกุ้งซ้อมเพรียสมน้องตูเตียงมาเผยปรามแคดกรง